ប្រមែនាគីកំចាត់តសាវៈអាក្រក់ទេបាទអញ្ចឹងមួយទៀតបងប្អូនមួយទៀតមួយទៀតរឿងដែលសំខាន់រឿងដែលសំខាន់ណាក្រដាស់ទី3គុកចៃតិចកុំឲ្យបាក់ដើរអាទី3នេះគឺខ្ញុំឲ្យបងប្អូនកំណត់បញ្ហា3មែនទេអញ្ចឹងបងប្អូនឧទាហរណ៍បងប្អូនស្រង់អា3ហ្នឹងដាក់ចូលមកក្នុងក្រដាស់ហ្នឹងមកហើយខាងមុខនេះលោកគ្រូកំអឿនក៏គាត់ផ្ដាំដែរថាសរសេរចម្លើយដែលយើងគិតដោយខ្លួនឯងបាទសរសេរចម្លើយដែលយើងគិតដោយខ្លួនឯងអស់លោកគ្រូសួរខ្លួនឯងហើយឆ្លើយខ្លួនឯងស្រង់បញ្ហាដែលយើងជួបខ្លួនឯងជួបក្នុងគ្រួសារក្តីជួបនៅកន្លែងរស់ស៊ីក្តីបញ្ហាអីក៏ដោយរឿងលុយក៏ដោយរឿងលក់ក៏ដោយរឿងធនធានមនុស្សក៏ដោយរឿងបងប្អូនយើងលូកដៃលូកមាត់ច្រើនពេកក៏ដោយយកមកតើណាឬក៏បញ្ហាយើងខ្លួនឯងវាខ្សោយបញ្ញាដាក់មកហើយបើបញ្ហានឹងប្រើការគិតរបស់យើងបើយើងជួបបញ្ហាហ្នឹងសន្មតថាយើងជាអ្នកដោះស្រាយបញ្ហាលើពិភពលោកជួបបញ្ហាហ្នឹងយើងខ្លួនឯងយើងគិតថាដំណោះស្រាយគួរចេញអីបញ្ហា1ដំណោះស្រាយ3យើងគិតខ្លួនឯងបន្ទាប់មកទៀតបងប្អូនទុកចិត្តបុគ្គលណាដែលគេជោគជ័យជាងយើងឬក៏គេមានបទពិសោធន៍ជាងយើងតែជួបគាត់មានប្រយងហើយស្រេចបងខ្ញុំជួបបញ្ហានេះហើយបើខ្ញុំដោះស្រាយខ្ញុំដោះស្រាយអញ្ចេះទី1អញ្ចេះទី2អញ្ចេះទី3អញ្ចេះឥឡូវសុំតកូលរៀមច្បងដែលមានបទពិសោធន៍ជួយបង្ហាញជួយណែនាំបងយល់មិនដែរ